ទឹកភ្នែកពលកអង្វរសួស្រីតាបងខុសអីថ្លៃធ្វើដល់ម្លឹងស្នេហ៍យើងទាំងពីរជាគូដណ្ដឹងបងតស៊ូប្រឹងរកប្រាំងរីចាញ់ពីមាតុភូមិទាំងទ្រុងអួលអាក់មិនសែនលំបាំងមិនរីឡើយណាត្រង់ខែប៉ុន្មានផ្ញើជូនជីវ៉ាមិនគិតអាត្មាស៊ីអត់ស៊ីឃ្លាន